ខ្មែរបានសាមគ្គីបានជាចាំមកជាកម្មការរំរឿងថ្លៃថាតាំងពីបុរាណមកលើកជាតិបំពេញបានលើកមកតែលើកសួរគុណលាក្រុមប្រាំបន្តតាំងជាតិដល់ត្រីសា.